សាវីបាននិយាយថាអូបាមីយ៉ាងគឺជាកដោដែលធ្លាក់ពីលើមេឃមកអតីតម៉ាស៊ីនរឹកគ្រាប់បាល់ក្រុមអាសេណលកីឡាករអូបាមីយ៉ាងបានផ្លាស់មកកាន់ក្លឹបបាសេឡូណាដោយគ្មានតម្លៃខ្លួននោះទេក្រោយពីរូបគេចៃផ្លូវជាមួយក្រុមអាសេណលមកវត្តមានរបស់ខ្សែប្រយុទ្ធរូបនេះឃើញថាក្រុមអ្នកមានបុណ្យទទួលបានលទ្ធផលល្អណាស់ពោលគឺពួកគេឈ្នះរកការប្រកួតជានិច្ចហើយក៏បានរួចចំណែករឹកគ្រាប់បាល់ពីសំណាក់កីឡាករអូបាមីយ៉ាងផងដែរលោកសាវីក៏បាននិយាយពីវត្តមានរបស់អតីតកីឡាករដកម៉ាន់ខាងលើនេះថាអូបាមីយ៉ាងគឺជាកដោដ៏ល្អបំផុតដែលទេវតាប្រទានពីលើមេឃមកព្រោះគាត់តែវិជ្ជមានសម្រាប់គ្រប់គ្នាគាត់រស់រាយនិងរាក់ទាក់សម្រាប់គ្រប់គ្នានៅក្នុងបន្ទប់ផ្លាស់សម្លៀកបំពាក់និងងាយយល់ចិត្តជាមួយនឹងសមាជិកក្រុមដតៃទៀតគាត់យល់ច្បាស់ពីកន្លែងដែលត្រូវលេងនិងបង្កើតអាកាសបានច្រើនដល់កីឡាករដតៃទៀតគាត់ខំប្រឹងប្រែងណាស់សម្រាប់ជួយក្រុម